សិក្សាអំពី seed insert and seed delete insert seed គឺជាការបន្ថែមសន្លឹកការងារតោះអញ្ចឹងយើងមើលការអនុវត្តបាទអញ្ចឹងយើងមើល seed របស់យើងគឺនៅខាងក្រោមនេះឯងមាន seed 1 seed 2 seed 3អញ្ចឹងបានថាមាន seed យើងនឹងចំនួន3អញ្ចឹងយើងត្រូវការបន្ថែមអញ្ចឹងគឺងាយស្រួលបំផុតគឺទី1យើងជ្រាយคลิกលើហ្នឹងបាទយើងចុច mouse ស្ដាំរួចចុចពី insert អញ្ចឹងរួចចុច ok មកចុះពេលនឹងបានស៊ីត4ទៀតហើយអញ្ចឹងយើងអាចคลิกលើស៊ីត4ហ្នឹងឲ្យជាប់មកអូសយើងមកខាងមុខក៏បានណាយើងអាចមូវស៊ីត4ហ្នឹងទៅខាងដើមវិញក៏បានណាគឺយើងคลิกឲ្យជាប់រួចអូសយកតែម្ដងបាទឬក៏របៀបទី2គឺគេចូលតាម home ចុចលើ insert បាទរួចចុចលើ insert seat បាទអញ្ចឹងយើងមើលមានយើងមានដល់ស៊ីតទី4ណាអញ្ចឹងយើងចុចលើពាក្យ home រួចយកពាក្យថាបាទ insert រួចយកពាក្យនេះ insert seat បាទអញ្ចឹងឃើញចេញស៊ីត5មកទៀតហើយអញ្ចឹងយើងคลิกលើស៊ីត5មកជាប់ទាញមកក្រោយទៀតមកតោះអញ្ចឹងឬក៏មួយទៀតលឿនគឺនៅ icon នឹងតែម្ដងអញ្ចឹងคลิกលើ icon ហ្នឹងក៏បានណាចេញមកបាទ16 17បាទឬក៏ចង់លឿនយ៉ាងហ្នឹងទៀតយើងមើលវាដាក់ក្នុងហ្នឹងគេដាក់ shift បាទ S11 អញ្ចឹងយើងចុច shift ឲ្យជាប់រួចចុច S11 មកអញ្ចឹងពេលហ្នឹង shift 8 shift 9 shift 10ណាមកច្រើនមែនទេតោះអញ្ចឹងរបៀបលុបវិញអញ្ចឹង shift delete គឺជាការលុបសន្លឹកការងារអញ្ចឹងទី1យើង right click លើ shift ហ្នឹងរួចចុច delete បាទអញ្ចឹងខ្ញុំចង់លុប shift 10នេះចោល right click លើ shift 10ហ្នឹងរួចចុច delete អញ្ចឹង sheet 9 mouse ស្ដាំលើវារួចចុច delete បាទចង់លុប sheet 5អញ្ចឹង mouse ស្ដាំលើ sheet 5រួច delete ឬវិធីមួយទៀតគឺយើងចុចលើ home រួចយក delete រួចយកពាក្យថា delete sheet អញ្ចឹងដូចគ្នាដែរខ្ញុំចង់ delete sheet ទី8អញ្ចឹងខ្លិចលើ sheet ទី8ហ្នឹងសិនរួចចុចលើពាក្យ home រួចចុចលើពាក្យថាបាទ delete រួចយកពាក្យ delete sheet អញ្ចឹង sheet ទី8បាត់ហើយអញ្ចឹង sheet ទី7ដូចគ្នាដែរខ្លិចលើហ្នឹងយក home រួចយកពាក្យថា delete យក delete sheet